ណាគឺណាគឺប្រវត្តិរឿងរ៉ាវនៃការប្រតិបត្តិរបស់ព្រះពុទ្ធបិតាណាក៏ប្រព្រឹត្តទៅដោយក្នុងការនោះព្រះពុទ្ធបិតាមានអភិធម៌ណាហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់យាងមកឧបដ្ឋកព្រះពុទ្ធបិតានៅក្នុងការដែលព្រះអង្គទ្រង់យាងមកនោះព្រះពុទ្ធបិតាគឺមានអភិធម៌ព្រះអង្គលំបាកក្រោកណាក្នុងការនោះដោយភាពកតញ្ញូរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានលើកព្រះពស្ត្ររបស់ព្រះអង្គនឹងទៅស្ទាបបង្អែលព្រះបាទស្រីសោទនៈរួមជាមួយនឹងព្រះថេរៈផ្សេងផ្សេងទៀតដូចជាព្រះនន្ទក្តីព្រះរិហុលក្តីព្រះអនន្តក្តីដែលត្រូវជាសច្ញាតនឹងទៅធ្វើឲ្យព្រះឈុនព្រះឈួនរបស់ព្រះពុទ្ធបិតានឹងសះស្បើយណានៅក្នុងកាលនោះព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅអនិច្ចតាធម្មអនិច្ចតាតិធម្មសោតប្រដល់ព្រះពុទ្ធបិតាតាក់ទងនឹងរឿងសង្ខារធម៌ទាំងឡាយដែលមិនទៀងមានការកើតនិងការវិនិច្ឆ័យទៅវិញជាធម្មតាណាកាលដែលបុគ្គលណាបានឃើញដោយប្រាជ្ញាថាសង្ខារទាំងពួងជារបស់មិនទៀងសង្ខារទាំងពួងជាទុក្ខធម៌ទាំងពួងជាអនត្តាកាលនោះបុគ្គលនោះរមែងនឿយណាយណានៅក្នុងទុក្ខការដែលមាននៅសេចក្តីនឿយណាយបែបនេះនោះឯងគឺជាផ្លូវប្រព្រឹត្តទៅដើម្បីការរួចផុតអំពីសេចក្តីទុក្ខណានឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសភាពមិនទៀងនៃសង្ខារគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបរាងកាយរបស់យើងសព្វថ្ងៃជាដើមនឹងជាសភាពដែលមិនទៀងជាទុក្ខនិងជាអនត្តាដោយសេចក្តីថាមានការប្រែប្រួលមានការប្រះព្រាត់មានការនិរិះទៅជាធម្មតាមានការឈឺថ្កាត់ចុករយស្រពន់ណាបែកធ្លាយពុកផុយយ៉ាងណាយ៉ាងណាទៅតាមសភាពនៃធម៌ទាំងឡាយនៅក្នុងកាលនោះព្រះពុទ្ធបិតាក៏បានបញ្ជូនចិត្តទៅតាមក្រសែនៃធម៌របស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីសំណោះរីករាយទៅក៏ព្រះអង្គបានសម្រេចទៅជាព្រះអរហន្តទាំងភិវៈដែលព្រះអង្គជាគ្រហស្ថណាសម្រេចទៅជាព្រះអរហន្តទាំងភិវៈដែលព្រះអង្គនឹងជាគ្រហស្ថរួចទៅក៏ព្រះអង្គបានទូលព្រះនមានប្រភិថាបពុតព្រះអង្គដ៏ចម្រើនញោមបានផុតចាកគ្រឿងចងគឺសង្សារៈហើយជីវិតរបស់ញោមមានប្រមាណតិចណាស់ញោមនឹងប្រតិបត្តិនៅក្នុងថ្ងៃនេះឯងណាគឺក្រាបទូលព្រះសម្មាសម្ពុទ្ធអញ្ចឹងវិញដោយព្រះអង្គទ្រង់ដឹងថាអាយុសង្ខាររបស់ព្រះអង្គនឹងមិននៅយូរប៉ុន្មានទេព្រះអង្គនឹងត្រូវអស់នៅអាយុសង្ខារនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គមិនជាទុកសោកអីដូចជាពុទ្ធជនយើងទេណាណាព្រោះព្រះអង្គជាព្រះពុទ្ធប៉ុន្តែព្រះអង្គក៏បានប្រទានណាធម្មសង្វេគដល់ភិក្ខុទាំងឡាយព្រះ
្រះអង្គមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយពួកអ្នកចូលមើលព្រះពុទ្ធបិតាចុះមរណធម៌នេះមិនបានលើកវាចំពោះព្រះអង្គឡើយណាសត្វទាំងពួងមានសេចក្តីស្លាប់ជាធម្មតាមានសេចក្តីស្លាប់ជាទីបំផុតមិនអាចកន្លងសេចក្តីស្លាប់ទៅបានឡើយពួកអ្នកកុំមាននៅសេចក្តីប្រមាទឡើយណាព្រះអង្គទ្រង់ប្រទានអវាទដល់ភិក្ខុទាំងឡាយឲ្យភិក្ខុទាំងឡាយមើលនៅព្រះពុទ្ធបិតានឹងជាគំរូថាសូម្បីព្រះអង្គជាបិតារបស់ព្រះពុទ្ធដូចជាតថាគតនឹងក៏មច្ចុរាជមិនដែលអត់អោនឲ្យដែរមច្ចុរាជមិនដែលលើកវាចំពោះព្រះអង្គទេសូម្បីតែព្រះអង្គនឹងជាបិតារបស់ព្រះពុទ្ធនឹងក៏ដែរហេតុនេះអ្នកទាំងឡាយចូលកុំមាននៅសេចក្តីប្រមាទណាព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងកុំឲ្យភិក្ខុទាំងឡាយនឹងមាននៅសេចក្តីប្រមាទឡើយពីព្រោះសេចក្តីស្លាប់មិនដែលអត់អោនឲ្យបុគ្គលណាម្នាក់ឡើយនៅក្នុងកាលនោះព្រះអង្គក៏បានថ្វាយព្រះភ្លើងណាបានរៀបចំពិធីថ្វាយព្រះភ្លើងណារៀបចំពិធីថ្វាយព្រះភ្លើងចំពោះព្រះពុទ្ធបិតាមានការចូលរួមអំពីសំណាក់ព្រះថេរៈធំធំដូចជាព្រះមហាកស្សបៈណាជួយត្រួតពិនិត្យមើលណាស្ថានទីផ្ដល់ស្ថាននៅចិត្តកាធាណាគឺក្តារមឈូសដើម្បីថ្វាយព្រះភ្លើងចំពោះព្រះពុទ្ធបិតាមានព្រះសារីបុត្រនឹងឯងបានជួយចាត់ចែងក្នុងកម្មវិធីនេះទៅតាមប្រពៃណីរបស់សក្យរាជណាក្នុងកាលនោះមានសង្កៈទេវរាជព្រមទាំងពួកទេវតានឹងចូលរួមណាធ្វើចិត្តកាធាឲ្យព្រះសម្មាសម្ពុទ្ធទ្រង់បានណាទទួលភ្លើងកៅមនីពីដៃរបស់ព្រះអិនហើយក៏បានថ្វាយព្រះភ្លើងនឹងចំពោះព្រះពុទ្ធបិតាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់បានសម្ដែងអំពីសភាពនៃធម៌មិនទៀងទាត់ដល់ព្រះញាតិទាំងឡាយដែលព្រះញាតិទាំងឡាយមាននៅសេចក្តីសោកខ្សឹបខ្សួលស្ដាយស្រណោះចំពោះព្រះបាទសិរីសុទ្ធោទនៈដែលព្រះអង្គសោយទីវង្គតទៅនោះព្រះញាតិទាំងឡាយនឹងនាំគ្នាយំសោកសង្រេងសម្បើមណាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសភាពមិនទៀងនៃធម៌ទាំងឡាយដល់ព្រះញាតិណាក្រោយមកទៀតក៏ព្រះអង្គក៏ទ្រង់បន្ទោបង់នៅសេចក្តីសោកសព្វសួលទាំងអស់នឹងហើយព្រះញាតិទាំង6ដែនក៏បាននាំគ្នាបំពេញបុណ្យកុសលណាតាមនគររៀងរៀងខ្លួននឹងថ្វាយមហាកុសលនឹងចំពោះព្រះបាទសិរីសោទនៈរីឯព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់បាននិមន្តណានឹងធ្វើអនុមោទនាចំដោយភាសិតដ៏ពិរោះពិរោះណាចំពោះព្រះញាតិទាំងអស់នឹងហើយក៏ព្រះអង្គបានប្រកាសសម្ដែងនៅព្រះធម៌ពួកជនអ្នកមានប្រាជ្ញាក៏បីថ្វាយទានក្នុងតេខណយបុគ្គលដើម្បីឧទ្ទិសឲ្យដល់ពួកញាតិដោយភាពកតញ្ញូសេចក្តីសោកមិនសម្រេចប្រយោជន៍ដល់ញាតិដែលស្លាប់ទៅហើយទេ
ណានេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងណានៅព្រះធម៌នេះដល់ព្រះញាតណាតេតងនឹងព្រះញាតដែលស្លាប់ទៅនឹងញាតដែលកំពុងតែមានជីវិតរស់នៅធ្វើបុណ្យឲ្យណាជាការដែលយើងគួរចេះដឹងដែរសម្រាប់ញាតញោមពុទ្ធបរិស័ទដែលត្រូវបំពេញបុណ្យកុសលដល់សាច់ញាតយ៉ាងណានោះតាមព្រះពុទ្ធដីកានេះព្រះអង្គទ្រង់ត្រាស់សម្ដែងថាពួកជនអ្នកមានប្រាជ្ញាណាមិនមែនជាជនល្ងង់ខ្លៅទេពួកជនអ្នកមានប្រាជ្ញាគប្បីថ្វាយទៀនក្នុងតក្កិណីយបុគ្គលណាតក្កិណីយបុគ្គលនេះគឺជាបុគ្គលដ៏ប្រសើរដែលជាអ្នកមាននៅគុណធម៌ហើយឧទ្ទិសឲ្យដល់ញាតដោយភាពកតញ្ញូដោយការដឹងគុណហើយចំពោះអ្នកទាំងអស់នឹងរីឯការយំការសោកសៅការសោកសង្រេងការអណ្ដើតអណ្ដកការអន្ធអន្ធើយណាទឹកភ្នែកទឹកសបោនោះមិនប្រព្រឹត្តទៅជាប្រយោជន៍ដល់ញាតិដែលបានស្លាប់ទៅហើយនោះទេហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងណារួចក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌នឹងផ្សេងផ្សេងទៀតណាហើយក្រោយមកព្រះញាតិរបស់ព្រះអង្គទាំងពីរខាងកូនចាស់ខាងព្រះមាតានិងខាងព្រះបិតាហ្នឹងក្រោយមកទៀតហ្នឹងក៏ឈ្លោះបកែកទាស់តែងគ្នារឿងទឹកធ្វើស្រែណារឿងដណ្ដើមទឹកគ្នាធ្វើស្រែហ្នឹងដណ្ដើមទឹកហ្នឹងក៏បង្កើតទៅជាបញ្ហាឈ្លោះគ្នាណាឈ្លោះគ្នាព្រះអង្គសម្ដែងនៅអត្តតន្តសោតណាសម្ដែងអំពីភ័យបានកើតឡើងព្រោះតែខ្លួនឯងណាដោយព្រះញាតនឹងតដើមកັບត្រង់កັບប្រងចាក់គ្នាលើកតបរៀងខ្លួនណាគ្រាន់តែរឿងទឹកធ្វើស្រែតដើមទឹកស្ទឹងរហេណីនឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទៅឃាត់ព្រះញាតទាំងអស់នឹងមិនឲ្យឈ្លោះគ្នាទេណាហើយបើសិនជាព្រះអង្គមិនទ្រង់ញៀងទៅឃាត់ទេព្រះញាតកັບចាក់គ្នាឈាមរបស់ព្រះញាតរបស់ព្រះអង្គនឹងហូរដូចជាទឹកស្ទឹងអញ្ចឹងក៏ប៉ុន្តែដោយសេចក្តីអនុគ្រោះព្រះអង្គទ្រង់ទៅផ្សះផ្សាព្រះញាតរបស់ព្រះអង្គនឹងមិនឲ្យឈ្លោះកັບចាក់គ្នាទៅគឺជាការល្អណាស់បកណាគុណម្ចាស់ដែលបានសាងប្រពន្ធក៏អញ្ចឹងដែរណាសាងប្រពន្ធទៅសាច់ញាតបងប្អូនយើងណាញោមយើងមីងយើងពូយើងណាឆ្លោះគ្នាទោះតែងគ្នាគឺកណាពុនចាស់ជួយចូលរួមផ្សះផ្សាគាត់ហើយចំពោះសាច់ញាតរបស់យើងនឹងគឺជាការល្អប្រពៃណាម្យ៉ាងទៀតសម្ដីរបស់បកណាប្រពន្ធម្ចាស់គឺគេស្ដាប់ដោយច្រើនពីព្រោះយើងជាអ្នកបួសណាធ្វើឲ្យញាតរបស់យើងនឹងស្ដាប់យើងនឹងដោយច្រើនហើយកាលដែលព្រះអង្គទ្រង់បានផ្សះផ្សាព្រះញាតចាប់សពគ្រប់ទៅព្រះញាតទាំងសងខាងហ្នឹងណាក៏បានថ្វាយនៅកុលបុត្រចំនួន500រូបណា500រូបហ្នឹងដើម្បីឲ្យបួសតាមព្រះសម្មាសម្ពុទ្ធហើយក៏បួសទៅណាក្រោយមកទៀតមានប្រវត្តិរឿងរ៉ាវរបស់ពជាបតិគោតមីដែលត្រូវជាព្រះមេត្តាឆារបស់ព្រះសម្មាសម្ពុទ្ធ
ណាក្រោយអំពីព្រះពុទ្ធបិតាបរិនិព្វានទៅព្រះនាងវជាបតិគោតមីនឹងព្រះអង្គមានព្រះនាងមានប្រតិទោទុនទៅក្នុងការបព្វជាថាឧបសម្បទានៅក្នុងកាលនោះក៏បានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធនៅក្នុងនិគ្រោធារាមកាលដែលចូលគាល់ព្រះអង្គហើយក៏បានទូលសុំព្រះសម្មាសម្ពុទ្ធដើម្បីឲ្យស្ត្រីទាំងឡាយនឹងបានចេញសាងប្រភពផងនៅក្នុងធម្មវិន័យដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អត់អនុញ្ញាតទេណាព្រះនាងទូលសុំអង្វរ3ដងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនទ្រង់អនុញ្ញាតណាស្រីលំបាកដែរណាមិនមែនជារឿងងាយទេណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មិនអនុញ្ញាតទេទូលសុំ3ដងក៏ព្រះអង្គមិនអនុញ្ញាតដែរណាព្រះនាងតូចចិត្តតូចប្រតិសម្បើមកណាគុណម្ចាស់ព្រះនាងតូចចិត្តតូចប្រតិនឹងសម្បើមតែយ៉ាងណាក៏មិនអាចនឹងញ៉ាំងព្រះសម្មាសម្ពុទ្ធឲ្យព្រះអង្គទ្រង់អនុគ្រោះដែរក្រោយមកទៀតព្រះបរមសាស្តាក៏ព្រះអង្គទ្រង់ស្ដេចត្រឡប់ទៅកាន់កោដាគិរៈសាលាណានាព្រៃមហាវ័នទីក្រុងវេសាលីព្រះនាងបជាបតិគោតមីដែលត្រូវជាព្រះមាតុច្ឆាហ្នឹងក៏បានយាងទៅតាមក្រោយណាមួយលើដោយសាគយានី500ត្រេកអររីករាយក្នុងបព្វជិណានាំគ្នាកោសក់រួចទៅស្លៀកដណ្ដប់សម្ពុតកាសាវៈចេញអំពីក្រុងកបិលពស្ត្រហ្នឹងតាមផ្លូវទៅក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គណ້ອຍបុះហីទាំងណាស្លៀកដងពុតកាសាវៈដើរតាមក្រោយទៅដែរទៅព្រៃមហាវន្តដែរទៅណាហើយព្រះកាយរបស់ព្រះនាងហ្នឹងគឺលំបាកទ្រុតទ្រោមនឿយហត់សម្បើមណាពីព្រោះព្រះនាងមិនដែលបានទទួលរងនៅសេចក្តីទុក្ខទេធ្លាប់សោយសុខនៅក្នុងភិវៈជាស្ដេចខ្សែរាជវងអញ្ចឹងពេលដែលធ្វើដំណើរដោយព្រះបាទគឺលំបាកណាព្រមទាំងព្រះនាងសម្រក់ទឹកភ្នែកតាមផ្លូវបណ្ដាយំសោកណានៅក្នុងកាលនោះព្រះអនន្តណាបានចេញអំពីកោដាគិរៈសាលាណាបានចេញមកនៅក្នុងកាលនោះណាព្រះអនន្តបានចេញអំពីកោដាគិរៈសាលាមកកាន់ទ្វារអញ្ចឹងទៅឃើញព្រះនាងកំពុងឈរនៅនឹងស៊ុមទ្វារគឺសម័យយើងឥឡូវគេហៅខ្លោងទ្វារណាណាឃើញព្រះនាងឈរអញ្ចឹងទៅសួរសាកសួរទៅហើយក៏បានទៅចូលទៅគាល់ព្រះបរមសាស្តាសូមប្រទានបព្វជិឧបសម្បទាដល់ព្រះនាងជាបតិគោតមីផងសូមព្រះអង្គទ្រង់អនុញ្ញាតណាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអនុញ្ញាតទេណាព្រះអង្គក៏ទ្រង់ប្រកាសហេតុផលថាស្ត្រីដែលចេញសាងប្រភ្នោះបុស្សជាបព្វជិតក្នុងធម្មវិន័យណាធម្មវិន័យនោះនឹងមិនអាចឋិតនៅបានយូរទេណាមិនអាចឋិតនៅបានយូរទេដូច្នេះបានជាព្រះអង្គមិនទ្រង់អនុញ្ញាតប្រៀបដូចជាណាប្រៀបដូចជាសត្វក្រាណាសត្វក្រាដែលចុះនៅក្នុងចំការអំពៅណាហើយគឺចំការអំពៅហ្នឹងនឹងត្រូវវិនាសត្រូវសាបសូន្យឆាប់រហ័សគុណចាស់ស្គាល់ក្រាដែរណាក្រាសត្វក្រាច្រើនតែចុះតាមស្រូវតាមអីហ្នឹងណា
កាលណាដែលក្រាអីនឹងវាចុះតាមស្រូវតាមអីទៅស្រូវនឹងអត់សូវល្អទេណាហើយមិនសូវឲ្យផលឲ្យអីប៉ុន្មានទេយ៉ាងណាមិញធម៌វិន័យតែព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យល្អនេះបើសិនជាមានស្ត្រីបួសនៅក្នុងធម៌វិន័យនេះគឺសាសនារបស់ព្រះអង្គនឹងអត់ឋិតនៅយូរទេណាពីព្រោះស្ត្រីវាជាស្ត្រីនឹងបុរសណារហូតដល់អាចប្រព្រឹត្តខុសធម៌ខុសវិន័យដោយសារតែបញ្ហាឃើញគ្នាអីញ៉ៃញ៉ៃចឹងទៅណានៅក្នុងកាលនោះព្រះអានន្ទលោកឆ្លាតលោកឆ្លាតលោកបានទូលសួរថាបើស្ត្រីចេញចាក់ផ្ទះបួសក្នុងធម៌វិន័យនេះហើយតើស្ត្រីនឹងអាចធ្វើឲ្យច្បាស់នៅអរិយមគ្គអរិយផលបានទេព្រះអង្គណាព្រះអង្គទ្រង់សម្ដែងថាមនីលអានន្ទអាចព្រះអានន្ទក៏បានទូលដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនបានអញ្ចឹងសូមព្រះអង្គទ្រង់ប្រទាននៅបព្វជិឧបសម្បត្តិដល់ពញាមជុបជាបតិកោតមីដែលជាព្រះមេត្តុច្ឆាចុះពីព្រោះថាព្រះនាងនឹងមានឧបការៈគុណច្រើនណាស់ចំពោះព្រះអង្គព្រះនាងបានបីបាច់ថែរក្សាព្រះអង្គជំនួសព្រះមេត្តាណាពេលខ្លះសុខចិត្តលះបង់បុតខ្លួនឯងចោលបុតខ្លួនឯងហ្នឹងគឺព្រះនុនសុខចិត្តលះបង់ចោលមកបីបាច់ថែរក្សាព្រះអង្គណាឲ្យព្រះអង្គនឹងបើដោះសពគ្រប់បែបប្រការទាំងអស់ថែរក្សាព្រះអង្គនឹងក្រៃលែងយកប្រតិយទុកដាក់ចំពោះព្រះអង្គក្រៃលែងណាសូមព្រះអង្គនឹងទ្រង់ប្រទានឧបសម្បទាដល់ព្រះនាងជាបតិកោតមីចុះណាហើយម្យ៉ាងទៀតបើស្ត្រីចេញបួសបានមគ្គផលដែរបើព្រះអង្គមិនប្រទានទេមុខតែសាបសូន្យហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធិកាមនីលអានន្ទបើដូច្នោះបើសិនជាស្ត្រីទាំងឡាយពេញចិត្តក្នុងការឧបសម្បទាទៅក្នុងសាសនារបស់តថាគតតថាគតនឹងបញ្ញត្តិគេរូបធម៌8ប្រការដល់ភិក្ខុណីគឺជាគ្រឿងរាំងទប់ស្កាត់នៅមេអ្នកណានឹងជាគ្រឿងហូរចេញមកនៅមន្ទិលនៅក្នុងព្រះពុទ្ធសាសនាបើសិនជាព្រះនាងនឹងអាចទទួលនៅគរុធម៌8ប្រការនឹងបានព្រះនាងវិជាបតិកោតមីនឹងជាអ្នកបានទទួលនៅការបព្វជិយឧបសម្បទាដោយសារតែគរុធម៌ទាំង8ប្រការនេះឯងណានឹងគឺព្រះអង្គទ្រង់មានព្រះពុទ្ធដីកាអញ្ចឹងហើយព្រះអង្គក៏បង្រៀនព្រះអានន្ទអំពីគរុធម៌ទាំង8ប្រការនឹងហើយព្រះអានន្ទពេលដែលបានរៀនគរុធម៌ទាំង8ប្រការនឹងហើយក៏បានយកទៅថ្វាយដំណឹងនឹងដល់ព្រះនាងហាជីវតិកោតមីណាតើព្រះនាងអាចទទួលបានទេបើសិនជាព្រះនាងអាចទទួលបានគឺទាំង8ហ្នឹងនឹងជាឧបសម្បទាសម្រាប់ព្រះនាងហើយណាហើយបើសិនជាព្រះនាងទទួលមិនបានទេគឺព្រះនាងមិនអាចឧបសម្បទាបានទេហើយគឺរូបធម៌ទាំង8នេះគឺភិក្ខុណីត្រូវតែគោរពត្រូវតែរាប់អានត្រូវតែបូជាមិនឲ្យល្មើសទេអស់មួយជីវិតហើយគឺរូបធម៌ទាំង8នោះទី1គឺថាភិក្ខុណីដែលឧបសម្បទាហើយមិនថាឧបសម្បទាយូរប៉ុណ្ណាទេប្រគុណម្ចាស់ឧបសម្បទាយូរប៉ុណ្ណាក៏ដោយត
ត្រូវតែក្រោកឈរត្រូវតែថ្វាយបង្គំត្រូវតែធ្វើអញ្ជលីកម្មត្រូវតែធ្វើសាមីចិកម្មដល់ភិក្ខុដែលបួសសំបីតែក្នុងថ្ងៃនេះឯងសំបីតែភិក្ខុបួសហើយភ្លាមនឹងក្តោយភិក្ខុនៃបួស50-60ភាសា100ភាសាក្តោយក៏ត្រូវតែថ្វាយបង្គំភិក្ខុណាហ្នឹងគឺជាគរុធម៌ទី1ហើយគរុធម៌ទី2នោះគឺថាភិក្ខុនៃដែលបានបួសហើយនឹងមិនគប្បីចាំវស្សាក្នុងអវាសដែលមិនមានភិក្ខុទេត្រូវចាំវស្សាក្នុងអវាសដែលមានភិក្ខុណាហើយភិក្ខុនៃត្រូវសង្ឃឹមធម៌ពីរប្រការគឺការសាកសួរថ្ងៃឧបោសថ1ការចូលទៅស្ដាប់អវាទអំពីសំណាក់ភិក្ខុសង្ឃនឹងរាល់កន្លះខែនឹង1ណាទី3ណាហើយទី4នឹងភិក្ខុនៃចាំវស្សាហើយត្រូវបវារណាក្នុងឧបតោសង្ឃណាក្នុងឧបតោសង្ឃនឹងគឺបវារណានៅក្នុងសំណាក់ភិក្ខុនៃសង្ឃមួយចំណែកបវារណានៅក្នុងសំណាក់ភិក្ខុសង្ឃមួយចំណែកដោយស្ថានទាំង3គឺដោយការបានឃើញដោយការបានឮឬក៏ការបានរំកិះណាសង្ស័យយ៉ាងណាហើយទី5នោះភិក្ខុនៃត្រូវអាបត្តិសង្ឃាទិសេសហើយត្រូវប្រព្រឹត្តបក្ខមានត្តក្នុងសង្ឃទាំង2ចំណែកណាត្រូវអាបត្តិសង្ឃាទិសេសគឺត្រូវប្រព្រឹត្តមានត្តក្នុងសង្ឃទាំង2ចំណែកមិនដូចភិក្ខុទេភិក្ខុប្រព្រឹត្តតែក្នុងសំណាក់ភិក្ខុសង្ឃគឺបានតែភិក្ខុនៃអត់បានទេណាហើយទី6នោះភិក្ខុនៃនឹងត្រូវស្វែងរកឧបសម្បទាក្នុងសង្ឃ2ចំណែកដើម្បីឲ្យសិក្ខាមាណាអ្នកមានសិក្ខាបានសិក្សាគ្រប់ណា6ណាសិក្សាសិក្ខាបទ6នឹងគ្រប់ណាគ្រប់កាល2ឆ្នាំហើយបរិសុទ្ធទៀតផងណាអញ្ចឹងគឺថាត្រូវស្វែងរកឧបសម្បទាស្វែងរកភិក្ខុស្វែងរកភិក្ខុនៃដើម្បីឲ្យជួយឧបសម្បទាដល់នាងសិក្ខាមាណាណាពីព្រោះសហធម្មិកមាន5មានភិក្ខុភិក្ខុនៃសិក្ខាមាណាសាមណេរសាមណេរីណាភិក្ខុភិក្ខុនៃសាមណេរសាមណេរីមិនជាលំបាកនឹងស្គាល់ទេណាប៉ុន្តែសិក្ខាមាណាគឺជាសាមណេរីនឹងឯងក៏ប៉ុន្តែមានអាយុគ្រប់20ត្រូវបួសជាភិក្ខុនៃហើយត្រូវសិក្សាសិក្ខាបទ6ណាឲ្យពេញបរិបូរមានបាណាតិបាតជាដើមហ្នឹងនៅក្នុងរយៈកាល2ឆ្នាំណា2ឆ្នាំគ្រប់បរិបូរបានបួសជាភិក្ខុនៃបានបើសិនជាខ្វះត្រឹមតែ1ថ្ងៃក៏ត្រូវបំពេញឡើងវិញដែរចាប់ផ្ដើមឡើងវិញឲ្យគ្រប់2ឆ្នាំឡើងវិញបើសិនជាខ្វះតែ1ថ្ងៃគ្រប់ហើយបែកធ្លាយគឺត្រូវឡើងវិញទាំងអស់ទី7ហ្នឹងគឺថាភិក្ខុនៃហ្នឹងមិនត្រូវប្រតិចផ្ដាសាភិក្ខុទេណាមិនត្រូវមើលណាមិនត្រូវណាផ្ដាសាភិក្ខុដោយបការៈណាណាឡើយណាហើយដល់ទី8ហ្នឹងរាប់តាំងអំពីឧបសម្បទាជាដើមទៅហាមមិនឲ្យភិក្ខុនៃទាំងឡាយហ្នឹងព្រៀនបដៅភិក្ខុទេណាពេលដែលឧបសម្បទាឲ្យអត់អនុញ្ញាតឲ្យភិក្ខុនៃទាំងឡាយហ្នឹងព្រៀនបដៅភិក្ខុដោយភាពគំរោះគំរើយអីគឺអត់ទេប៉ុន្តែភិក្ខុទាំងឡាយហ្នឹងមានសិទ្ធិស្ដីមានសិទ្ធិថាឲ្យភិក្ខុនៃភិក្ខុនៃអត់មានសិទ្ធិថាឲ្យភិក្ខុទេណាអានឹងទី8ណាគុណចា
ណាដូច្នេះគឺលំបាកបដិបត្តិណាសម្រាប់ស្ត្រីទាំងឡាយនោះណាពិខុមានសិទ្ធស្ដីថានាងធ្វើអញ្ចេះខុសនាងធ្វើអញ្ចេះសំគួរនាងធ្វើអញ្ចេះមិនសំគួរអាចពោលពាក្យគំរោះគំរើយបានតែពិខុនេះអត់អាចទេអត់អាចពោលពាក្យរៀងគំរោះគំរើយអីបានទេណាត្រូវតែលើកដៃសំពះសូមឱកាសអានឹងបានបានបើមិនចឹងទេមានទោសអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាក់បទបញ្ញត្តិធ្ងន់ធ្ងរដែរពីព្រោះហេតុអីពីព្រោះស្ត្រីភិក្ខុច្រើនមានមាននាណាភិក្ខុច្រើនមានមាននាមិនសូវជាយកចិត្តទុកដាក់ចំពោះពាក្យពេចន៍អីប៉ុន្មានទេវារឹកវារៀងអីចឹងទៅហើយដោយសារស្ត្រីចេញបួសនឹងហើយបានជាសាសនារបស់ព្រះអង្គនឹងឆាប់សាបរលាបនៅក្នុងកាលនោះព្រះនាងវិជាបតីគោតមីព្រមទទួលគ្រូធម៌ទាំង8នឹងបដិបត្តិរហូតអស់មួយជីវិតការព្រមទទួលរបស់ព្រះនាងនឹងឯងគឺជាការសាងប្រភ្នូរបស់ព្រះនាងចំណាយសាកយាណាសក្ជាខតិយនារី500ទៀតព្រះអង្គក៏ទ្រង់អនុញ្ញាតឲ្យពួកភិក្ខុឧបសម្បត្តិព្រមជាមួយគ្នានឹងទៅក៏បានទៅជាសទ្ធិវិហារករបស់ព្រះនាងមហាបជាបតិគោតមីណាខតសក្ជាខតិយនារីទាំង500អង្គហ្នឹងគឺជាអគ្គមហេសីរបស់ព្រះរាជកុមារទាំង500អង្គដែលគេថ្វាយបួសឧទ្ទិសចំពោះព្រះអង្គកាលដែលព្រះអង្គទៅសម្រស់សម្រួលព្រះញាតិនោះកាលដែលព្រះអង្គទ្រង់បានណាកាលដែលព្រះនាងមហាបជាបតិគោតមីបានឧបសម្បទាហើយនៅក្នុងកាលមួយនោះក៏បានចូលទៅគាល់ព្រះបរមសាស្តាថ្វាយបង្គំព្រះអង្គហើយបានស្ថិតនៅក្នុងទីដ៏សំគួរហើយបានក្រាបទូលសួរដល់សិក្ខាបទរបស់ភិក្ខុនៃព្រះអង្គក៏មានព្រះពុទ្ធដីកាចំពោះព្រះនាងថាពួកនាងនឹងចូលសិក្សាក្នុងសិក្ខាបទដែលថាគាត់បញ្ញត្តិហើយដោយភិក្ខុទាំងឡាយសិក្សាចុះណាតអំពីនោះទៅក៏ព្រះអង្គបន្ថែមសិក្ខាបទខ្លះខ្លះទៀតតែក្រៅអំពីភិក្ខុណាសិក្ខាពីព្រោះសិក្ខាបទទាំងអស់ហ្នឹងមិនមែនតែភិក្ខុនៃត្រូវប្រតិបត្តិទាំងអស់ទេសិក្ខាបទខ្លះគឺសម្រាប់តែភិក្ខុសិក្ខាបទខ្លះក៏សម្រាប់តែភិក្ខុនៃសិក្ខាបទខ្លះក៏សម្រាប់ភិក្ខុផងភិក្ខុនៃផងណាបន្ទាប់មកថ្ងៃមួយព្រះនាងក៏បានទូលសូមកម្មឋានអំពីសំណាក់ព្រះសម្មាសម្ពុទ្ធសូមព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌ដោយសេចក្តីសង្ខេបព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ដល់ព្រះនាងគោតមីថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីតម្រេកណាធម៌ណាធម៌ពួកណាដែលប្រព្រឹត្តទៅដើម្បីការបន្ទោលបង់នៅសេចក្តីតម្រេកណាការមិនសន្សំការប្រាថ្នាតិចប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសនិងមិនច្រឡំច្រឡំទៅដោយពួកកណៈណាប្រព្រឹត្តទៅដើម្បីប្រោបនៅសេចក្តីព្យាយាមព្រះនាងនឹងចូលចាំទុកនៅធម៌ទាំងនោះដោយចំណែកមួយថានោះឯងគឺជាធម៌នោះឯងជាវិន័យនោះឯងជាសទ្ធុសាសនា
ណាព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីលក្ខណៈវិនិច្ឆ័យធម៌និងវិន័យណាធម៌និងវិន័យណាជាធម៌ណាជាវិន័យណាមិនមែនជាធម៌ណាមិនមែនជាវិន័យគឺព្រះអង្គទ្រង់សម្ដែងចំពោះព្រះនាងថាធម៌ពួកណាដែលប្រព្រឹត្តទៅដើម្បីបន្ទោបង់នៅសេចក្តីតម្រេកមិនមែនប្រព្រឹត្តទៅដើម្បីការត្រេកអរត្រេកត្រអាលប្រព្រឹត្តទៅដើម្បីការសប្បាយរីករាយយីទេគឺប្រព្រឹត្តទៅដើម្បីបន្ទោបង់ណាឬក៏ធម៌ណាដែលប្រព្រឹត្តទៅដើម្បីការមិនសន្សំការមិនជាប់ការមិនជំពាក់ឬក៏ធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាតិចជាអ្នកមិនល្មមណាធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសតាមមានតាមបានឬតាមសម្គាល់ណាតាមកម្លាំងយ៉ាងណានឹងការដែលធម៌ណាដែលប្រព្រឹត្តទៅដើម្បីការមិនច្រឡោកច្រឡំដោយពួកកណ្ដាណាដេរិឆានកថាផ្សេងផ្សេងមិត្តភ័ក្ដិមិត្តភឿនរញ៉េរញ៉ៃហ្នឹងឬកថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីព្យាយាមបរោគនៅសេចក្តីព្យាយាមប្រឹងប្រែងណាប្រព្រឹត្តនៅព្រហ្មចរិយធម៌ធម៌ណាដែលប្រព្រឹត្តទៅដោយសភាពចឹងឯងនឹងឯងគឺជាធម៌នឹងឯងគឺជាវិន័យនឹងឯងជាសទ្ធិសាសនាជាពាក្យទូមានព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធតែផ្ទុយទៅវិញធម៌ណាដែលមិនប្រព្រឹត្តទៅក្នុងសភាពបែបនេះធម៌នោះមិនមែនជាធម៌មិនមែនជាវិន័យមិនមែនជាសទ្ធិសាសនាព្រះនាងមហាវជាបតិគោតមីប្រកាសថាប្រគុណម្ចាស់កាលដែលបានទទួលនៅកម្មដ្ឋានវត្តអំពីព្រះសម្មាសម្ពុទ្ធហើយព្រះនាងក៏ប្រោកនៅសេចក្តីព្យាយាមមិនយូរប៉ុន្មានក៏បានលុះទៅជាព្រះអរហន្តីព្រមជាមួយនឹងបដិសម្ពិទាណានឹងអភិញ្ញា6ហើយបដិសម្ពិទា4ទៅហើយចំណែកភិក្ខុនៃ500អង្គទៀតក៏សម្រេចជាព្រះអរហន្តដែរប៉ុន្តែនៅក្នុងកាលដែលចប់នន្ទកោវាទណានន្ទកោវាទសោតនៅក្នុងគ្រាទី2តមកកាលខណៈដែលព្រះបរមសាស្តាព្រះអង្គទ្រង់ប្រថាប់នៅក្នុងជំនុំនៃភិក្ខុសង្ឃក្នុងវត្តចេតពុនព្រះអង្គក៏បានលើកស្ងោចសរសើរនិងលើកតម្កើងព្រះមេត្តឆាទុកជាកំពូលលើភិក្ខុនៃទាំងឡាយជាអ្នកមាននៅរតញ្ញូណាជាអ្នកដឹងនៅរាត្រីដ៏យូរនៅក្នុងព្រះសាសនារបស់ព្រះអង្គនឹងគឺបញ្ជាក់ថាព្រះនាងមហាបជាបតីគោតមីនេះជាកំពូលលើភិក្ខុនៃទាំងឡាយអ្នកមានវាសាលើគេណានៅក្នុងសេចក្តីនេះគឺប្រគុណម្ចាស់ក៏បីជ្រាបភាពកតញ្ញូរបស់ព្រះសម្មាសម្ពុទ្ធផងដែរដែលព្រះអង្គមិនមែនដោះតែសេចក្តីទុកសម្រាប់ព្រះញាតណាបង្កើតបង្កើតរបស់ព្រះអង្គណាដូចជាព្រះបិតាអីទេសំបីតែព្រះមាតុច្ឆាណាគ្រាន់តែត្រូវជាបងប្អូនជាមួយនឹងមាតារបស់ព្រះអង្គទេមិនមែនជាអ្នកបង្កើតព្រះអង្គពិតៗក៏ព្រះអង្គជួយឲ្យព្រះមាតុច្ឆានឹងបានរួចផុតអំពីសេចក្តីទុកនឹងផងដែរណាប៉ុន្តែនៅក្នុងសង្សារវត្តព្រះមាតុច្ឆានឹងក៏ធ្លាប់ជាសាច់ជាឈាមបង្កើតអីជាមួយនឹងព្រះអង្គអីអញ្ចឹងដែរណាដូច្នេះយើងទាំងអស់គ្នានឹងក៏ធ្លាប់ជាសាច់ជាញាតិជាឈាមអីអញ្ចឹងដែរជាមួយញាតិញោមផ្សេងផ្សេងហ្នឹងហើយទៅអនាគតហ្នឹងក៏ជាសាច់ជាញាតិជាឈាមអីជាមួយតែគ្នាអញ្ចឹងដែរហេតុនេះនៅក្នុងជាតិបច្ចុប្បន្ននេះយើងបាច់ចាំឆ្លោះប្រកែកទាស់តែងគ្នាណាកាប់សម្រាប់គ្នាធ្វើអី
បាច់ចាំបៀតបៀនគ្នាដោយគ្រឿងសត្រាផ្សេងផ្សេងធ្វើអីយើងគួរតែណាសម្លឹងមើលគ្នាដោយចក្ខុជាទីស្រឡាញ់ដោយភ្នែកជាទីស្រឡាញ់ណាហើយយើងរាប់អានគ្នាទៅផ្ដល់នៅប្រយោជន៍ដល់គ្នាទៅវិញទៅមកស័ក្តិសមជាសាវករបស់ព្រះសម្មាសម្ពុទ្ធហើយសម្រាប់ព្រះនាងពជាបតិគោតមីនេះពេលដែលព្រះនាងបានណាសម្រាប់ទៅជាព្រះអរហន្តហើយថ្ងៃមួយហ្នឹងព្រះនាងក៏នឹងបានយាងមកគាល់ព្រះសម្មាសម្ពុទ្ធហើយបានប្រកាសនៅភាវៈនៃខ្លួនព្រះនាងជាព្រះអរហន្តីហើយក៏ជាការដែលសរសើរគុណរបស់ព្រះសាស្តាប៉ុន្តែសេចក្តីដែលព្រះនាងប្រកាសនឹងសរសើរគុណព្រះសាស្តាយ៉ាងណាយ៉ាងណានោះថ្ងៃក្រោយចាំយើងបន្តទៀតថ្ងៃហ្នឹងយើងសិក្សាប៉ុណ្ណឹងចុះសូមអនុមោទនា